கும் கிணறு பற்றி அறிகிறீ. ថ្ងៃ នេះ យើង នឹង ធ្វើ លំហាត់ អំពី ការ ប្រើ ប្រាស់ ខ្នាត ម៉ែត្រ ដេស៊ីម៉ែត្រ និង សង់ទីម៉ែត្រ. លំហាត់ ទី 1 នៅ ផ្ទះ កូន ត្រូវ ធ្វើ លំហាត់ ក្នុង សៀវភៅ កូន ស្វា ឆ្លាត ប 2 ទំព័រ ទី 9. ដើម្បី ធ្វើ លំហាត់ នេះ បាន កូន ត្រូវ មាន សៀវភៅ លំហាត់ គ្រាប់ លុកឡាក់ គ្នាប ក្រដាស់ ក្តារ ឈ្នួន និង ហ្វឺត. ត្រៀម សម្ភារៈ រួច ហើយ តោះ ចាប់ផ្ដើមរៀនតាកូនកូនថ្ងៃនេះវិទូនិងធីតានឹងលេងល្បែងលក់កំណាត់ឲ្យកូនមើលទាំងអស់គ្នាអ្នកគ្រូសូមបញ្ជាក់លទ្ធផលនៃការបោះគ្រាប់លុកឡាក់កូនកូនត្រូវគិតវាជាម៉ែត្រឥឡូវវិទូនិងធីតានឹងលេងល្បែងនេះឲ្យកូនមើលទាំងអស់គ្នាវិទូបោះគ្រាប់លុកឡាក់មុន 5 ម៉ែត្រវិទូសរសេរចំនួនដែលបោះបានដាក់នៅលើក្តារឈ្នួនវិនធីតា 1 ម៉ែត្រធីតាសរសេរចំនួនដែលបោះបាន ដាក់នៅលើក្តារឈ្នួនឥឡូវវិទូបង្វិលថាសវិញម្ដង 30 ទឹក 30 ទឹក ស្មើនឹង 3 ម៉ែត្រ រួចគាត់សរសេរចំនួនដែលបង្វិលបាន ដាក់នៅលើក្តារឈ្នួន វិនធីតា 500 សង់ទីម៉ែត្រ 500 សង់ទីម៉ែត្រ ស្មើនឹង 5 ម៉ែត្រ ធីតាសរសេរចំនួនដែលបង្វិលបាន ដាក់នៅលើក្តារឈ្នួន រួចគាត់ធ្វើប្រមាណវិធីបូក ផលបូករបស់វិទូស្មើ 8 ម៉ែត្រ ចំណែកឯផលបូករបស់ធីតាស្មើ 6 ម៉ែត្រ វិទូទទួលបានផលបូកធំជាងធីតា ដូច្នេះវិទូទទួលបាន 1 ពិន្ទុ ទាំងពីរនាក់គាត់បន្តលេងបែបនេះរហូត អ្នកដែលទទួលបាន 3 ពិន្ទុ មុនគេ អ្នកនោះគឺជាអ្នកឈ្នះ បើកូនមិនទាន់មានសៀវភៅលំហាត់ទេ កូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន